រៀនកាត់ចិត្តរឿងណាកន្លងផុតទៅហើយឲ្យវាផុតទៅចុះកុំស្ដាយអីស្ដាយទៅក៏គ្មានបានផលអីមកវិញដដែលបើរឿងអាចកែខៃបានប្រឹងដោះស្រាយទៅតែបើកែខៃមិនកើតទេចាត់ទុកថាវាជាផលបាបរបស់អ្នកទៅចុះអ្នកអាចយកវាជាបទពិសោធន៍ជីវិតបានតែកុំស្ពាយសំពីសំពួងពេកធ្ងន់ពេកទៅទៅមុខមិនឆ្ងាយទេចាប់ផ្ដើមគិតរឿងថ្មីរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើបន្តទីបំផុតនៃរឿងមួយជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយទៀតបើអ្នកព្រមបញ្ចប់វាតែបើអ្នកនៅក្តៅក្រហាយនឹងរឿងចាស់មានន័យថាអ្នកអនុញ្ញាតឲ្យទុកពីអតីតបង្កើតកូនចៅមករំខានអ្នកដល់ពេលបច្ចុប្បន្នបន្តទៀតអ្នកនៅតែជាជនរងគ្រោះរបស់អតីតកាលដដែលខ្មោចងាប់ហើយត្រូវយកទៅកប់កុំទុកនៅលើផ្ទះយូរពេកពេលកប់ហើយកុំគាស់មហិតអីក្លិនមិនល្អទេបើដើរត្រូវសម្លឹងទៅមុខកុំបែរក្រោយយូរពេកប្រយ័ត្នមានគ្រោះថ្នាក់បើអ្នកប្រឹងប្រែងថែរក្សាវាហើយតែវានៅតែមិនគង់វង្សមានន័យថារបស់នោះមិនមែនជារបស់អ្នកទេរៀនអនុញ្ញាតឲ្យអតីតកាលកន្លងហួសអ្នកទៅហើយរៀនអត់ឱនឲ្យខ្លួនឯងផងប្រឹងប្រែងតស៊ូពីថ្ងៃនេះតទៅរៀនដោះលែងខ្លួនអ្នកពីអតីតកាលជីវិតអ្នកនឹងបានប្រសើរនេះផ្កាអូគីដេហើយខាងក្រោយនោះផ្កាអង្គាសិលហើយមានផ្កាពណ៌លឿងអីច្រើនបានឃើញកាពីពេលមួយនោះដើរកាត់ចំការគេទៅហើយជាឆ្ងល់ពេលល្ងាចម៉ោង5វាធំក្លិនស្អុយអូយស្អុយដល់ពេលទៅមើលបានដឹងថាអានឹងផ្កាអាចពឹសផ្កាអាចពឹសហ្នឹងដល់តែពេលល្ងាចឡើងវារីកទៅវាធំក្លិនស្អុយដូចលាមកចឹងហើយម្នាក់ម្នាក់ខ្ទប់ហើយដើរចេញទៅអឺថ្មក៏ចង់ប្រៀបធៀបទៅក្នុងជីវិតរស់នៅរបស់យើងហ្នឹងវាមានមនុស្សខ្លះមនុស្សផ្កាម្លិះមនុស្សផ្កាអូគីដេមនុស្សផ្កាអង្គាសិលចឹងប៉ុន្តែមានមនុស្សខ្លះមនុស្សផ្កាអាចពឹសហ្នឹងគឺថាក្រក់គឺថាក្លិនស្អុយហ្មងពេលជួបផ្កាអាចពឹសហ្នឹងយើងនាំគ្នាខ្ទប់ច្រមុះហើយដើរចេញហើយក្នុងន័យនេះគាត់ចង់និយាយថាមានមនុស្សល្អច្រើនដែលយើងអាចខ្សែគប់ហើយធ្វើឲ្យបានចម្រើនប៉ុន្តែមនុស្សខ្លះហ្នឹងនិយាយបញ្ឈឺឌឺដងកាយក៏មិនល្អសម្ដីក៏អាក្រក់ចិត្តហ្នឹងក៏រឹសយ៉ាទៅប៉ុន្តែយើងក៏មិនទៅនាំគ្នាទៅអង្គុយហាត់ផ្កាអាចឆ្ពឹសនឹងដែរយើងស្គាល់មនុស្សនឹងហើយយើងគ្រាន់តែមិនខ្សែគប់ចិត្តស្និទ្ធទៅក៏មិនឲ្យស្អប់ដែរហើយក៏មិនត្រូវយកពាក្យសម្ដីបញ្ឈឺឌឺដងរបស់អ្នកនឹងហើយមកដេកកើតទុកធ្វើឲ្យយើងក្តៅក្រហល់ក្រហាយដោយសារអ្នកនឹងដែរយើងទៅជាទឹកចិត្តអាណិតទៅវិញទេអាណិតថាបានកើតមកជាមនុស្សមានបុណ្យមានសំណាងមក អន្សំពីពពេមកប៉ុន្តែទង្វើបច្ចុប្បន្ននិស័យចរិតហ្នឹងមិនល្អធ្វើឲ្យមនុស្សហ្នឹងទៅជាមនុស្សដូចថាជួនកាលចិត្តជាទេវទត្តមាត់ជាទេវតារូបរាងខាងក្រៅស្អាតប៉ុន្តែចិត្តគំនិតនឹងខ្មៅកខ្វក់ចឹងទៅហើយដល់ពេលយើងមើលទៅយើងគួរឲ្យអាណិតថាខាងបុគ្គលនឹងអត់បានសាងពូជដើម្បីបានមកកើតជាមនុស្សដើម្បីសេចក្តីសុខក្នុងពេលអនាគតទេបំផ្លាញពូជចោលហើយយើងមើលដោយបញ្ញាចក្ខុភ្នែកគឺបញ្ញាយើងអាណិតអញ្ចឹងបើយើងមើលដោយមង្សចក្ខុភ្នែកសាច់យើងធម្មតានេះយើងខឹងណាមនុស្សនឹងមិនក៏អាក្រក់មិនក៏ចិត្តខ្មៅឬស្យាម៉េះអាហ្នឹងស្មើនឹងយើងទៅអង្គុយហិតផ្កាអាចឆ្ពឹសហ្នឹងឯងអត់នាំគ្នាខ្ទប់ច្រមុះនឹងដើរចេញទេនិយាយអញ្ចឹងមិនមែនបានន័យថាបដ ாய் ឲ្យមនុស្សអាក្រក់ហ្នឹងនៅតែអាក្រក់ទេយើងនៅតែស្ដីនៅតែបដ ாய் យើងមានតែហាមប្រាមកូនចៅកុំឲ្យសូវនៅក្បែរពីព្រោះវាអាចឆ្លងអីចឹងទៅអាអំពើទង្វើអាក្រក់ហ្នឹងហើយគេក្មេងៗអាចយកជាគំរូតាមអញ្ចឹងបើយើងក៏មិនត្រូវបដ ாய் ឲ្យខ្លួនហ្នឹងកោតទុកមួម៉ៅក្តៅក្រហាយដោយសារបុគ្គលនឹងដែរយើងមានផ្កាជាច្រើនទៀតដែលយើងអាចមើលហើយយើងបានសប្បាយចិត្តយើងនៅមានមនុស្សល្អជាច្រើនទៀតដែលធ្វើឲ្យជីវិតយើងបានស្រស់ស្រាយបានចម្រើនអញ្ចឹងវាធម្មតាទេក្នុងព្រៃតែងតែមានផ្កាអាចឆ្ពឹសទៅវាមានផ្កាវល្លិផោមទៅអញ្ចឹងយើងក៏មិនមែនទៅអង្គុយតែហិតផ្កាទាំងអស់នឹងដែរបើជួបហើយក៏ដើរហួសទៅយើងបើយើងមានសមត្ថភាពយើងអាចជួយកែណែនាំបុគ្គលនោះទៅបើយើងហួសពីសមត្ថភាពដែលយើងអាចធ្វើបានអានឹងអ្នកណាវិច្ចសម្ពាយកម្មណាទទួលកម្មនឹងខ្លួនឯងទៅយើងកុំនាំគ្នាទៅអង្គុយហិតផ្កាអាចពឹសឬក៏ផ្កាវល្លិផោមហ្នឹងដល់កន្លែងហ្នឹងត្រូវដើរហួសទៅអនុមោទនាមានពាក្យចាំរាមតាមត្រូវទៅ7វត្តបើទៅបាន7វត្តទេចដូនចតាដើររកមិនឃើញនោះបដាសាអីចឹងអានេះទំនៀមទម្លាប់តែទៅយើងទៅ7វត្តហ្នឹងក៏វាបានល្អដែរវាមានឱកាសយើងបានទៅថ្វាយទានស្ដាប់ព្រះសង្ឃហើយឧទ្ទិសបុណ្យដល់ពពួកញាតិហ្នឹងបើសួរតែចាំបាច់ដល់7វត្តទេថាមិនចាំបាច់ទេច្រើនជាងនឹងក៏បានបើមានឱកាសច្រើនទៅបើអត់ឱកាសទេតិចជាងនឹងក៏បានដែរព្រះបាទពុំពិសាលោកធ្វើទាន2ថ្ងៃថ្ងៃទី1ភ្លេចឧទ្ទិសថ្ងៃទី2បានឧទ្ទិសដល់ញាតិហ្នឹងធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធប៉ុន្តែលោកមិនបានទៅ6 7វត្តអីទេប៉ុន្តែសួរថាវាខុសទាស់អីទេទៅ6 7វត្តអត់មានទេទៅទៅប្រមាណក៏បានដែរតាមឱកាសពេលវេលាដែលខ្លួនមានសំខាន់យើងបាននឹករលឹកដល់ជីដូនជីតាមួយយើងបានធ្វើទានជាមួយព្រះសង្ឃទី2ប្រគេនហើយនឹងឲ្យយើងទិសបើមានអាចារ្យនាំក៏មានបើអត់ទេសូមទិសបុណ្យនេះជូនដល់លោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលត្រេកអរបុណ្យខ្ញុំជាប់ទេអឺហើយការងាររបស់យើងក្នុងនាមជាកូនចៅហ្នឹងប៉ុណ្ណឹងធ្វើទានរួចឧទ្ទិសដូចជាយើងមានលុយហើយបានយើងបានយកផ្ញើហើយអ្នកមកយកទូនទីរបស់អ្នកទទួលមកខាងទៀតណឧទាហរណ៍តែយើងផ្ញើលុយតាមរយៈណាវិញ True Money អីអីចឹងទៅឧទាហរណ៍អញ្ចឹងបើឪពុកម្ដាយឬក៏ជីដូនជីតាបុព្វការីជនហ្នឹងគាត់ទៅផ្្លាត់សតិទៅកើតនៅណាក្នុងកំណើតមិនល្អគាត់ដឹងថាយើងឧទ្ទិសជូនទៅគាត់ត្រេកអរបុណ្យរបស់យើងអញ្ចឹងទៅនឹងក្នុងពុទ្ធសាសនាហ្នឹងបើយើងនឹករលឹកគាត់យើងយកបាយទៅហុចឲ្យគាត់ផ្ទាល់ផ្ទាល់ហ្នឹងគាត់ហូបមិនកើតទេឧទាហរណ៍ថាធាតចាស់យើងយកបាយដាក់នឹងមុខធាតហ្នឹងគាត់ហូបមិនកើតទេប៉ុន្តែជាការដឹងគុណអាហ្នឹងយើងបានបុណ្យមកយើងប៉ុន្តែថាឲ្យបានបុណ្យដល់គាត់អត់ដល់ទេដោយសារវាផ្សេងគ្នាហើយអញ្ចឹងក្នុងពុទ្ធសាសនាថាឲ្យយើងឆ្នៃរបស់ហ្នឹងឲ្យទៅជាបុណ្យនៅក្នុងចិត្តរបស់កូនសិនធ្វើទានជាមួយអ្នកណាក៏ដោយមិនបាច់ចាំបាច់តែព្រះសង្ឃឯងជាអ្នកមានសិលធម៌គុណធម៌ល្អហើយបានបុណ្យហ្នឹងทั้งពុកកាម៉ែខ្ញុំបាន ធ្វើបុណ្យថ្ងៃហ្នឹងអញ្ចឹងសូមឧទ្ទិសជូនលោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលបុណ្យពីកូនឲ្យបានសេចក្តីសុខចុះជាសន្តានចិត្តមេត្តាចង់ឲ្យម្ដាយឪពុកនឹងបានសេចក្តីសុខវាឧបមាដូចជាថាអឺកូនទៅនៅស្រុកឆ្ងាយអញ្ចឹងម៉ែខ្លាចកូនបាក់ផ្ញើលុយទៅឲ្យអញ្ចឹងអានឹងក្នុងន័យប្រៀបធៀបទេប៉ុន្តែក្នុងន័យនេះឪពុកម្ដាយបានធ្វើស្លាប់ទៅទៅបដិសន្ធិក្នុងទីណាយើងមិនបានដឹងទេប៉ុន្តែថាដោយទឹកចិត្តល្អយើងនឹករលឹកដល់គាត់ឧទ្ទិសជូនគាត់ទៅយើងក៏បានបុណ្យបើឪពុកម្ដាយនោះគាត់បានដឹងគាត់បានឮបុណ្យគាត់មានក៏គាត់ត្រេកអរបុណ្យពីយើងដែរអញ្ចឹងសរុបមកវិញអឺមិនចាំបាច់ថាតល7វត្តទេបើមានពេលទៅលើស7វត្តក៏បានឬក៏តិចជាងនឹងក៏បានប៉ុន្តែសំខាន់យើងបានមានឱកាសនឹករលឹកដល់គាត់ឲ្យឧទ្ទិសបុណ្យជូនគាត់ហើយក៏មិនចាំបាច់តែក្នុងរដូវភ្ជុំបិណ្ឌនេះដែរក្រៅពីភ្ជុំបិណ្ឌក៏យើងអាចឧទ្ទិសនឹករលឹកគាត់បានដែរអនុមោទនា